ជាការឆ្លើយតបទៅការរិះគន់កាលពីពេលកន្លងមកនេះចំពោះការដែលក្រសួងបរិស្ថានបង្កើតគណៈកម្មការតាមដានវិกដម្លាយនិងលើកសរសើរក្រុមសាលធរវិជីវៈសារពរមានឯកឧត្តមខៀវកញ្ញារិទ្ធរដ្ឋមន្ត្រីក្រសួងបរិស្ថានបានបញ្ជាក់ថាអ្នកដែលប្រតិកម្មនោះគឺมันមានក្លឹមសារនៃសេចក្តីសម្ដែងនោះទេហើយក៏មិនបានស្គាល់នៅអ្វីដែលជាវិជីវៈសារពរមាននោះដែរ គោលការណ៍របស់ក្រសួងពាណិជ្ជកម្មវិជាជីវៈសារពរមានជាស្តង់ដារអន្តរជាតិដែលអ្នកកសិករជាច្រើននៅទូទាំងពិភពលោកមានការទទួលស្គាល់ដូច្នេះការវាយតម្លៃគឺចំពោះតែអ្នកសរសេរដែលត្រឹមត្រូវតាមស្តង់ដារតែប៉ុណ្ណោះកន្លងមកសមាគមអ្នកកសិករណាមួយដែលត្រូវបានបង្កើតឡើងគឺត្រូវតែមានក្រមសីលធម៌របស់ខ្លួនមានភៀតមួយត្រឹមត្រូវច្បាស់លាស់ទៅក្រសួងពាណិជ្ជកម្មប្រកាសទទួលស្គាល់ តើទោះជាយ៉ាងណាទោះបីសមាគមមានក្រមសិលធម៌ប៉ុន្តែมันបានឃើញសមាគមអនុវត្តក្រមសិលធម៌ចំពោះសមាជិកខ្លួនឯងនោះទេបញ្ហានេះអាចថាមកពីมันមានពេលគ្រប់គ្រាន់มันមានធនធានមនុស្សគ្រប់គ្រាន់ឬក៏ខ្លាចចិត្តសមាជិកខ្លួនឯង អឺរដំរដ្ឋមន្ត្រីខៀវកញ្ញារិទ្ធបានលើកឡើងថានៅប្រទេសគេពេលសមាគមអ្នកកសិកម្មចេញធ្វើការវាយតម្លៃលើក្រមសិលធម៌កម្មហុសវិទ្យាជីវៈនីមួយនីមួយគឺអ្នកកសិកម្មគេគ្រប់ណាស់ដោយសារសមាគមគេខ្លាំងរឿងមមសម្រាប់នៅកម្ពុជាមានសមាគមអ្នកសារពរមានចិត្តដល់ជាង40សមាគមដូចនេះមានការខ្លាចគេបញ្ចូលចិត្តសមាជិកខ្លួនដែលមកដល់ឥឡូវនេះ គឺមិនដែលមានសមាគមណាមួយមកលើកអំពីសមាជិករបស់ខ្លួនដែលបានប្រព្រឹត្តខុសក្រមសីលធម៌នោះទេមានតែកាន់ជើងដែលជាកំហុសធ្វើឲ្យតម្លៃអ្នកសារពរមានការថ្កោលទោស ដូចនេះហើយក្រសួងព័ត៌មានបង្កើតគណៈកម្មការតាមដានវិយដម្លៃនិងលើកសរសើរក្រុមសិលធរវិជីវៈសារព័ត៌មានដើម្បីជាការលើកនូវដម្លៃសិលធរនិងដម្លៃទូនីតិសង្គមរបស់អ្នកសារព័ត៌មានឡើងវិញដើម្បីទៅថ្ងៃខាងមុខរាល់អត្តបទរបស់អ្នកសារព័ត៌មានគឺមានភាពស៊ីជម្រៅហើយត្រូវបានគេយកចិត្តទុកដាក់ដោយសារមាន nilai គ្រប់គ្រាន់និងត្រូវចំណុចនីមួយៗ គណៈកម្មការតាមដានវិយដំឡៃនិងលើកសរសើរក្រុមសាលាធរវិជាជីវៈសារពរមានបានបង្កើតឡើងមិនមែនជ្រើសរើសមន្ត្រីក្រសួងព័ត៌មាននោះទេគឺមានការយកនៅសមាជិកសមាគមសារពរមានមួយចំនួនមកចូលរួមធ្វើការវិយដំឡៃលើកកិច្ចការងារនេះហើយក៏មិនមែនវិយដំឡៃគ្រប់អត្តបទនោះទេគឺពិនិតនៅពេលមានបញ្ហាដោយមានការកោះប្រជុំពិនិត្យពិភាក្សាជាមួយគ្នា ហើយมันមានសិទ្ធដាក់ទោសកំហុសដល់អ្នកសារព័ត៌មាននោះទេមានតែជួយលើកកម្ពស់វិជ្ជាជីវៈសារព័ត៌មានលើកដំកានតួនាទីសារព័ត៌មាននៅក្នុងសង្គមនិងលើកពីដំឡៃនៃអត្តបត្តិនីមួយៗរបស់អ្នកសារព័ត៌មានដើម្បីជាការកាត់បន្ថយការយកវិជ្ជាជីវៈសារព័ត៌មានទៅធ្វើជាអាជីពរោគស៊ីរោគលុយនោះទេ ក្រុមខ្សែប្រសាះរបស់អីដាមរដ្ឋមន្ត្រីខៀវកញ្ញារិទ្ធត្រូវបានលើកឡើងបញ្ជាក់នៅក្នុងឱកាសនៃកិច្ចប្រជុំសមាញប្រចាំសប្តាហ៍ថ្នាក់ដឹកនាំក្រសួងបរិស្ថានតាមប្រព័ន្ធ Zoom នឹងចូលរួមប្រជុំផ្ទាល់ព្រឹកថ្ងៃទី16ខែសីហាឆ្នាំ2021តកតងទៅខ្លឹមសារសំខាន់សំខាន់មួយចំនួននៃកិច្ចប្រជុំនោះដែរអាយដាមមីសផុនអនុរដ្ឋលេខាធិការនិងជាអ្នកណែនាំពាក្យกระทรวงបរិមានបានជម្រាបជូនពីប្រសាទណែនាំរបស់អាយដាមរដ្ឋមន្ត្រីខៀវកញ្ញារិទ្ធជូនទៅដល់អគ្គនាយកវិទ្យុជាតិកម្ពុជាធ្វើការពីនិត្យការងារបច្ចេកទេស ទាំងលើផ្នែកសម្ភារៈផ្សាយឧបករណ៍ផ្សាយដើម្បីផ្តល់ព័ត៌មានទៅនាយកតកនៃក្រសួងប្រៃសណីនិងទូរគមនាគមន៍ដើម្បីឆ្លើយតបទៅនឹងការស្នើសុំព័ត៌មានបច្ចេកទេសមួយចំនួនរបស់នាយកតកពាក់ព័ន្ធឧបករណ៍ផ្សាយរបស់វិស័យជាតិកម្ពុជាជាមួយនេះ រដ្ឋទស្សជាតិកម្ពុជាបានធ្វើការអញ្ជើញមន្ត្រីជំនាញបច្ចេកទេសនៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទមកធ្វើការបកស្រាយបំន្ថែមអំពីការកាត់ជំងឺដំពកនៅសត្វគោឱ្យផ្សព្វផ្សាយឱ្យបានទូលំទូលាយរួមទាំងវិធីនានាកាការព្យាបាលកុំឱ្យមានការឆ្លងរីលដាលនិងស្លាប់ដោយសារជំងឺនេះបន្តទៀតក្នុងឱកាសនៃកិច្ចប្រជុំនេះដែរអាយ៉ាដាំលោកជំទាវជាថ្នាក់ដឹកនាំទាំង5អគ្គនាយកដ្ឋានព្រម ទ <Sess> ាំងអាយដំលោកជំទាវជារដ្ឋលេខាធិការអនុរដ្ឋលេខាធិការទទួលបន្ទប់កិច្ចការងារតាមជំនាញនេះមួយនេះមួយបានធ្វើរបាយការណ៍ជំរាបជូនពីវឌ្ឍនភាពការងារសំខាន់សំខាន់ដែលសម្រាប់អនុវត្តបានក្នុងមួយសព្ទាកន្លងមកនេះនឹងបានលើកពីផែនការជាសកម្មភាពការងារដែលត្រូវបំពេញនៅសព្ទាបន្តបន្ទាប់ខាងមុខទៀត ដោយទទួលបានផលិតផលថ្មីថ្មីបន្តែមទៀតស្របតាមទិសដៅរបស់ខ្លួនដែលបានដាក់ចេញ ឆ្លេតក្នុងអាកាសនៃកិច្ចប្រជុំនេះឯកឧត្តមខៀវកញ្ញរិទ្ធបានវាយតម្លៃខ្ពស់ចំពោះលទ្ធផលការងារទាំងឡាយដែលថ្នាក់ដឹកនាំមន្ត្រីរាជការគ្រប់ផ្នែកគ្រប់ជំនាញសម្រាប់អនុវត្តបានក្នុងរយៈពេលកន្លងមកនេះប្រកបដោយប្រសិទ្ធភាពទៅលើផែនការដែលត្រូវអនុវត្តនៅក្នុងសប្តាហ៍បន្ទាប់មកទៀតដើម្បីឆ្លើយតបទៅនឹងយុទ្ធសាស្ត្រនិងកិច្ចការងារសំខាន់សំខាន់ដែលរាជរដ្ឋាភិបាលនិងក្រសួងពរមានបានដាក់ចេញទូទាំងប្រទេសជាតិ កំពុងផាត់ក្នុងបរិបត្តិ Covid-19 ក៏ដោយឯកឧត្តមរដ្ឋមន្ត្រីបានណែនាំដល់គណៈកម្មការផ្សព្វផ្សាយនិងសារព័ត៌មានត្រូវធ្វើយ៉ាងណាបន្តកិច្ចសហប្រតិបត្តិការជាមួយกระทรวงការបរទេសនិងกระทรวงស្ថាប័នពពាន់ក្នុងការផលិតកម្មវិធីផ្សព្វផ្សាយតက်តងកិច្ចប្រជុំកម្ពុជាអេស៊ីអឺរ៉ុបអាស៊ានលើកទី13 ដែលក្នុងពេលកំឡុងពេលនិងក្រោយពេលនៃកិច្ចប្រជុំដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះនៅក្នុងខេត្តវិជ្ជាការខាងមុខនេះជាមួយគ្នានេះធ្វើកិច្ចសហការជាមួយกระทรวงប្រៃសណីនិងទូរគមនាគមន៍ក្នុងការពិនិត្យលើប្រព័ន្ធអ៊ីនធឺណិតធ្វើយ៉ាងណាឲ្យបានល្អកុំឲ្យមានភាពរអាក់រអួលព្រោះកិច្ចប្រជុំអន្តរជាតិនេះធ្វើឡើងតាមប្រព័ន្ធ Zoom